Bộ tổng bóng này biểu thêm dùm khăn mình đến. Hai cái nhóm mơ là chi cam dương sắp ngay 95% biểu thêm mà rùa chứ. Bộ đội biểu chôn năng tị bay. Tạc cái nó bê quát chắc đam phơ là chi cam quát phơ đặc luật anh. រដ្ឋា leadership សិក្សាស្រាវជ្រាវនិងបង្កើតភាពជាអ្នកដឹកនាំភាពជាអ្នកមានហើយបើយើងមើលទៅភាពជាអ្នកមានមានគឺមានច្រើនណាស់មាននឹងមានអីខ្លះហើយថាមានចរិតល្អមានភាពស្មោះត្រង់មានគុណធម៌មានសីលធម៌មានច្រើនណាស់អញ្ចឹងតើយើងចង់បានមានស្អីនៅពេលណាគឺសំខាន់ពេលដែលយើងជានិស្សិតយើងពង្រឹងយ៉ាងម៉េចពង្រឹងខ្លួនម៉េចតើយើងជានិស្សិតយើងត្រូវមានអីបើយើងជាអ្នកអាជីវកម្មដែលយើងមានគំនិតទៅប្រកបអាជីវកម្មយើងត្រូវមានអីហើយបើសិនជា owner គេថាជាតកែអ្នកមានលុយហ្នឹងមានអីគេដើម្បីគេថាតកែហើយទៅជាតកែស្រួលទេកុំឲ្យតកែបាក់គេថាខ្ញុំលុយឲ្យដូចអ្នកបរិញ្ញាបត្រវិញគាត់ថាមានលុយតែខ្ញុំលុយទៀតហើយអត់មានដកញាចេញឃើញថាមានលុយអត់មានសុភមង្គលអញ្ចឹងធ្វើម៉េចយើងចង់ឲ្យយើងទៅជាតកែមួយដែលមានលុយមានសុភមង្គលសង្ខេបគឺមានលុយហើយមានសុភមង្គលមានសហគមន៍មានអ្នករាប់អានគិតថាបងប្អូនជានិស្សិតច្រើនខ្ញុំចង់តែចែកថាធ្វើម៉េចឲ្យយើងមានទី1គឺមានចំណេះដឹងហើយចំណេះដឹងធ្វើម៉េចយើងខិតខំប្រឹងប្រែងរៀនសូត្រហើយបងស្ដាយមែនតើដែលនៅពេលបង20ឆ្នាំមុនដែលបងកំពុងរៀនសូត្រអត់បងអត់បានប្រឹងប្រែងពេលវេលាផងបងខាតពេលទៅដើរលេងជាមួយមិត្តភក្តិដែលយើងឃើញគិតថាអត់បានការហ្មងមកដល់នេះបងស្ដាយមែនតើហើយដល់ពេលហ្នឹងបងមកខំប្រឹងរៀនវិញអញ្ចឹងគឺយើងខាតពេលមែនតើបងប្អូនអញ្ចឹងធ្វើម៉េចកុំឲ្យដូចបងបងប្អូនអូខេទាំងអស់គ្នាត្រូវតែប្រឹងប្រែងរៀនពេលយើងនៅសិក្សាបងប្អូនកុំឲ្យខាតពេលវេលាដូចបងត្រូវតែប្រឹងប្រែងកុំឲ្យចាយពេលវេលាខ្ជះខ្ជាយគឺអនាគតបងប្អូននៅវែងខ្ញុំគិតថាយើងមានអ្នកភាកច្រើនដែលយើងអាចរៀនសូត្របានប្រឹងប្រែងរៀនចំណេះដឹងពីការរៀនចំណេះដឹងពីការធ្វើនិងចំណេះដឹងពីយើងមើលគេដែលល្អដែលយើងសិស្សប្រកែដែលយើងអាចរៀនពីគាត់បានអញ្ចឹងចំណេះដឹងជាមូលដ្ឋានបងប្អូនដូចយើងនិយាយមានសំបីដល់មានចំណេះដឹងក៏មានដែរមិនមែនថាដល់តែមានលុយទេខ្ញុំគាត់ថាបងរដ្ឋាគាត់បានទៅចេះហើយចេះទៀតគឺមានចំណេះមានចំណេះវាលើកទឹកចិត្តយើងឲ្យយើងមានកម្លាំងទៅធ្វើអីផ្សេងផ្សេងហើយចាប់ដើមពីមានចំណេះហ្នឹងហើយដែលយើងមកមានអាទី2គេហៅថាមានគំនិតតែមានគំនិតធ្វើស្អីផ្សេងៗមានគំនិតធ្វើជាមនុស្សល្អបើយើងអត់បានប្រឹងប្រែងមានចំណេះដឹងជាមូលដ្ឋាននេះខ្ញុំគិតថាយើងមកដល់អាមានគំនិតនេះខ្ញុំគិតថាបើយើងមានចំណេះហ្នឹងធ្វើមានគំនិតវាបានលឿនជាងយើងអត់មានចំណេះមិនថាថាយើងអត់មានចំណេះហ្នឹងគឺអត់មានគំនិតទេមិនអញ្ចឹងតែខ្ញុំគិតថាយើងមានមូលដ្ឋានមួយបន្ថែមយើងឲ្យបានលឿនអញ្ចឹងមានគំនិតធ្វើអាជីវកម្មខ្ញុំគិតថាបងប្អូនសំខាន់ចង់ដឹងមានគំនិតអាជីវកម្មយ៉ាងម៉េចមិនចឹងបងប្អូនសូមលើកដៃមួយបងប្អូនអ្នកណាចង់មានគំនិតធ្វើអាជីវកម្មព្រោះនៅពេលយើងនិយាយពីចំណុចទី2និងទី3វាទាញគ្នាបងប្អូនមានគំនិតដើម្បីទៅលុយធ្វើអាជីវកម្មហើយកន្លែងនេះបងចង់តែចែកពាក់ព័ន្ធនឹងកន្លែងថាយើងធ្វើម៉េចហើយភាគច្រើនគេចង់ដឹងថាធ្វើម៉េចបើមានគំនិតអីធ្វើម៉េចទៅលុយបានមានដល់អាទី3ហើយបងក៏កំពុងតែប្រឹងប្រែងធ្វើដែរធ្វើម៉េចយកគំនិតប្រឹងប្រែងធ្វើឲ្យខ្លាយទៅជាលទ្ធផលព្រោះដំបូងនេះ build team សំខាន់មែនទែនហើយខ្ញុំមើលអាជីវកម្មយើងសប្ដងថ្ងៃ 95% build team មករួចទេព្រោះដូចវាចូលនឹងទី3តកែនៅពេលគាត់ចាប់ដើមធ្វើអាជីវកម្មគាត់ធ្វើតែខ្លួនឯងហើយគាត់រំពឹងថាបុគ្គលិកគាត់អាចធ្វើជំនួសគាត់បានអញ្ចឹងគាត់មានតែគំនិតតែសកម្មភាពគាត់គឺផ្ទុយនឹងអ្វីដែលគាត់បានតែចែកអញ្ចឹង SME យើងមាន 95% កំពុងតែនៅតកែធ្វើខ្លួនឯងมันអាចខ្លាយទៅជាតកែដែលមានសក្តីសុខស្រួលមានលុយហើយមានសុភមង្គលទៀតអញ្ចឹងធ្វើម៉េចយើង build team ឲ្យបាននៅក្នុងពេលដែលយើងចាប់ដើមអាជីវកម្ម
Hãy build team gần lớn này build team. Cả cô sang cầm môi đại ban chấp đam pi bay nẹt buồn phèm nẹt ban. Trở tại miền Pram Giang. Tìm môi. Nhưng cái ta thời ta dương chuốc. Dương thật chồng nai pê chồng môi cầm càng như dương chuốc. Thì chuốc hai cứ dương được chết. Thì chết hai dương phơ. Chuốc hai thì chết phơ. Thôi mình tiết ổn. Follow up. Tam đàn. Chuốc phơ để chết follow up tam đàn. Hãy mua tiết chìa trong cái đó cứ chia pro trăm bồn bồn. Bởi dương khoản là tha phép quốc ai ta thơ hai trăm lần là phó. Cứ thơ ai dương miên bánh hà. Miscommunication. Hay SME dương cập bông đàn nơ cái lại nâng chờ nè. Chân ca co sang trông mùi ai rít bị tu cho thông. Đạo đô chăm ba để chơi. À thì bây đã đám bây khai tư cho ta kè. Là ô. Ta kè mình mên. Từ bốn nhóm cái đại dương ai thương luôn ai đây. Bọn tốt mơ cứ từ chết chuối con cồng. Đã bây thương mấy ở quạt khai từ chia. Dương thua ăn muối quạt ai thua ăn pi. Ai thua ăn bầy thưa bạn buồn. Thưa lớp bị dương. Nâng hai bàn chia. Ở vậy đại dương trong khai từ chia nạ miên. Khai chia thảo kè. Đại miên trùm nét đắng. Hai nâng. Đâm bay từ tua ban cái tem đẹp cam tại lọ trà, xôm an dịp phơi tiếp chỉ niệm miền cung cú, dịp phơi sầm rầm nụ cốc nia nâng cốc rô xa.